បាទ Hello សួស្តីបងប្អូនទាំងអស់គ្នាបាទថ្ងៃនេះខ្ញុំបានធ្វើវីដេអូមួយបន្តទៀតបាទបន្ទាប់ពីការធ្វើវីដេអូប្រហែលថ្ងៃដោយសារតែរវល់ពេកបានធ្វើបាទថ្ងៃនេះខ្ញុំធ្វើវីដេអូបង្ហាញពី DTV HD គឺវាដតដូចទៅវាចេញតែភ្លើងក្រហមបាទចេញតែភ្លើងក្រហមហើយយើងមើលប្រព័ន្ធភ្លើងវានីមួយៗកន្លែងភ្លើង5វ៉ុលភ្លើង1.8 ភ្លើង3.3 1.2 អីគឺវាដើរត្រឹមត្រូវទាំងអស់បាទតែយើងដុតដូចទៅវាចេញតែភ្លើងក្រហមតូចមួយវាអត់មានដំណើរការចេញអនដូច្នេះយើងជាដំបូងយើងវាស់ប្រព័ន្ធភ្លើងមើលឃើញដើរត្រឹមត្រូវអីហើយយើងដឹងយើងតោះតែយើងចេះរបៀបវាស់វាយើងចេះរបៀបវាស់មើលmemory មើល CPU មើល RAM តើវាខូចមួយណាបាទទើបយើងលើកដូរទៅវាត្រូវតែបើយើងមិនចេះវាស់IC ទាំង3មុខនេះទេគឺយើងចេះតែលើកដូរស្មានទៅគឺវាអត់ងាយត្រូវទេជួនកាលយើងចេះតែដូរទៅរួចខ្លះណាក៏ដូររួចយកមកផុសថាតើដូរ3គ្រាប់ឬក៏4គ្រាប់អីទៅបានវាដំណើរការកាពិតក្នុងម៉ាស៊ីន DTV នីមួយៗវាមិនដែលខូចម្ដង3ម្ដង4គ្រាប់ទេបាទវាខូចតែ1ឬក៏2អីទេដោយសារយើងអត់ដឹងយើងចេះតែលើកដូរទៅវាចេះតែចំណាយពេលវេលាយូរវែងខាតពេលវេលាខាតទាំងថវិការបស់យើងដោយសារយើងយកលុយទៅទិញ IC មកទៅយើងចេះតែដូរទៅវាខាតតែសម្រាប់ដូចយើងជាងដែលមានពុំចាក់គេអាចចាក់បដោះពុំបដោះជើងវាមកវិញបានតែសម្រាប់យើងអ្នកដែលដឹងអំពីកំហុសរបស់វាយើងអាចវាស់រោបាទយើងវាស់វាតើ DTV នេះវាខូចអីវាទីមួយយើងវាស់មើលប្រព័ន្ធភ្លើងវាបាទប្រព័ន្ធភ្លើងវាបើវាដើរត្រឹមត្រូវហើយឬនៅឬក៏វាមានខ្វះខាតនៅកន្លែងណាមួយដែលមិនត្រឹមត្រូវបើវាខូចកន្លែងណាដែលភ្លើងមិនត្រឹមត្រូវយើងអាចដូរកន្លែងហ្នឹងតែបើភ្លើងវាដើរត្រឹមត្រូវហើយយើងត្រូវចេះរបៀបវាស់ RAM វាស់ CPU វាស់ memory វាបាទតែវាខូចមួយណាបាទដូច DTV នេះជាដើមគឺខ្ញុំបានវាស់វាទៅឃើញថា memory វាគឺមានបញ្ហាបាទដូច្នេះខ្ញុំក៏យក IC memory ដែលខ្ញុំបានបដោះជើងទប់នោះយកមកដូរវាបាទឥឡូវខ្ញុំដក memory ចាស់វាចេញហើយខ្ញុំក៏យក memory ដែលខ្ញុំបដោះជើងទុកនោះខ្ញុំយកមកដាក់បាទសម្រាប់បងប្អូនទាំងអស់ដែលចង់រៀនឲ្យច្បាស់លាស់អំពី DTV ឬក៏ Skyphone ដែលមានបញ្ហាទូទៅនោះបងប្អូនអាចចុះឈ្មោះចូលរៀនជាមួយខ្ញុំក៏បានជាមួយជាងផ្សេងក៏បានបាទតែសម្រាប់ខ្ញុំចាប់ពីថ្ងៃនេះទៅខ្ញុំមានកម្មវិធីតម្លៃពិសេសបាទសម្រាប់បងប្អូនដែលចង់រៀនតាមអនឡាញគឺខ្ញុំយកតែម្នាក់$100ទេបាទរៀនតាមអនឡាញគឺម្នាក់$100បាទហើយនឹងមានវីដេអូ support រហូតហើយបងប្អូនដែលចូលរៀនមានជួបបញ្ហាអីអាចឆាតសួរ call សួរបានគ្រប់ពេលបាទខ្ញុំនឹងជួយដោះស្រាយតាមតម្រូវការបងប្អូនដែលបងប្អូនជួបបាទឥឡូវនេះខ្ញុំបានលើ IC memory វាចាញ់ហើយខ្ញុំនឹងលាងសម្អាតវាបាទដើម្បីឲ្យវាស្អាតសិនហើយរួចខ្ញុំនឹងដាក់ស្រល់ចូលលាបវាដើម្បីឲ្យយើងផ្លុំទៅវាស្រួលរត់ចូលគ្នា
បងប្អូនខ្ញុំបានដូរ IC memory វារួចហើយខ្ញុំនឹងទុកឲ្យវាត្រជាក់បន្តិចហើយខ្ញុំនឹងចាប់ផ្ដើមតេស្តវាមើលបាទ memory ដែលយើងលើកចេញហ្នឹងយើងអាចទុកសាកល្បងបដោះជើងយកទៅដាក់ម៉ាស៊ីន DTV ណាផ្សេងទៀតក៏បានជួនកាលវាមានហើបជើងកន្លែងណាមួយដោយសារវាធ្លាក់ដោយសារវាអីទៅក៏យើងអាចថាបានបាទយើងអាចបដោះទុកវាសិនដើម្បីទុកវាដាក់ម៉ាស៊ីនផ្សេងតេស្តមើលបាទដោយសារខ្ញុំធ្វើពេលយប់ឆ្កែកំពុងតែលូបាទឥឡូវខ្ញុំលើកចាប់វាមកដើម្បីមើលវាឲ្យវាស្រួលបួលឲ្យវាត្រជាក់ម៉ាស៊ីនបន្តិចទៅយើងចាប់ផ្ដើមយកប្រអប់វាដើម្បីមកតេស្តវាពេលនេះខ្ញុំយកប្រអប់វាដើម្បីយកមកដុតហើយនឹងដុតដូចតេស្តមើលថាតើវាដំណើរការហើយឬនៅបាទឥឡូវខ្ញុំយកដូចភ្លើង12 វ៉ុលយកមកដុតចូលមើលបាទរងចាំបន្តិចខ្ញុំយកដូចសិនឥឡូវយើងដុតវាមើលទាញបិទទាញវាបិទបាទឥឡូវយើងឃើញថាវាចេញអនហើយយើងរងចាំមើលបន្តិចទៀតតើវាលោតដល់លេខ15ឬអត់ដើរមកបិទបាសនៅផងនោះខ្ញុំភ្លេចបិទកុងតាក់បាសបាទឥឡូវវាលោតដល់លេខ15ហើយយើងវឹសមើលភ្លើងសេវាវាតើវាមាន18 វ៉ុលហើយនៅបាទវឹសទៅឃើញថាមាន18 វ៉ុលហើយមួយខ្ញុំយកនាឡិកាដាក់ឲ្យមើលបាត់ឲ្យទៅត្រូវហើយនោះភ្លើងសាកវាបាទដោយសារនាឡិកាខ្ញុំកាច់មកខាងដែលខ្ញុំកែឥឡូវខ្ញុំកាច់ទៅវិញហ្វិនសិនវាវិញបាទឥឡូវឃើញថា18.8 វ៉ុល 9 វ៉ុលគឺភ្លើងសេវាវាគឺត្រឹមត្រូវបាទអូខេឲ្យមេដៃមួយមានន័យថាវាដំណើរការត្រឹមត្រូវហើយឥឡូវខ្ញុំនឹងយកវាទៅតេស្តសាកល្បងមើលជាមួយទូរទស្សន៍បាទចាំបន្តិចខ្ញុំនឹងយកខ្សែមកពិចារវាដើម្បីយកមកភ្ជាប់វាតើយើងដុតខ្សែ HD ចូលមកសិនមកយើងដុតទូរទស្សន៍រួចយើងដុតខ្សែ HD វាចូលឥឡូវខ្ញុំដុតខ្សែ HD ដើម្បីភ្ជាប់ទៅទូរទស្សន៍បាទលើកាមេរ៉ាយកមកថតឲ្យចំទូរទស្សន៍សិនបាទឃើញថាវាមានហើយវាចេញរូបហើយបាទអត់សញ្ញាដោយសារយើងអត់ទាន់បានភ្ជាប់ខ្សែមកពីថាសឥឡូវខ្ញុំយកខ្សែយកដើម្បីមកដាក់បាទឥឡូវខ្ញុំយកខ្សែមកហើយខ្ញុំបួលចូលវាបាទដាក់វាចូលមកឃើញថាវាចេញត្រឹមត្រូវហើយបាទគឺមានប៉ុសប៉ុណ្ណឹងដឹងទៅអូខេហើយបាទ